ប្រើសម្ពាធខ្យល់កង់បើន័យថាប្រើវ៉ាល់វាងាយស្រួលហើយយើងដឹងថានៅពេលដែលកង់រថយន្តអឹមជីឲ្យ8ប្រាំបីនេះគឺជាប្រភេទរថយន្តបាទអឹមជីឲ្យ8នេះគឺខាតិចនូវជីបានធ្វើការបង្ហាញនៅរថយន្តមកហើយនៅរូបភាពនិងព័ត៌មានខ្លះៗជុំវិញតកតទៅនឹងរថយន្តអឹមជីឲ្យ8នេះក៏ប៉ុន្តែមិនបានតាន់បានជំរាបនៅតម្លៃនៅឡើយទេដោយសារតែក្រុមហ៊ុនអឹមជីមិនទាន់បានប្រកាសនៅតម្លៃរថយន្តរបស់ខ្លួននៅក្នុងព្រឹត្តិការណ
วียนปรับยืมบางแห่งจะในยืมนกนกกาบโลบางตามประเภทยนต์เด่นเนี่ยเลยเป็นคลาสเมียนกองแต่งพรำคลาสเดียดเมียนกองแต่บูนี่กองสกู๊กอย่าดักบ่าบ่าเลือกพินิจตัวที่ประปวนกลมซานเนี่ยนี่อาจสะพลึงสมาร์ทโฟนดอยบ่าอัดปรากสายคือกับฮาวทาไวเลสโฟนชาจิ้งบ่าให้ไวเลสโฟนชาจิ้งคือปราแต่เลือกประเภทลานตำเนื้อพองได้โดยเฉพาะประเภทดิซีอันดับปีโอเต้บ่ายี่รุ่มเต้ประเภทตำเนื้อบ่าได้กี่มันเปลี่ยนนั่นคือสัตว์พิจารณ์คือสัตว์สังแต่ยาลดยนต์ตำเนื้อภายทลายบ่าโอเคให้อาจจบอินเทอร์เน็ตជាមួយនឹងកម្មវិធី Apple CarPlay និង Android Auto នៅលើអេក្រង់ Touch Screen ទំហំ 10 inch ច្បាស់បច្ចៈផ្នែកដែរឥឡូវនេះយើងទៅមើលបាទ Screen វាមើលបាទអញ្ចឹងនេះគឺជាអេក្រង់គឺទំហំ 10 inch ហើយធ្វើឲ្យអ្នកបើកបលនៅតែអាចបាទបើកបានដោយមានផាសុកភាពបាទនឹងផ្ដោតការទំនាក់ទំនងជាមួយនឹងគ្រួសារឬក៏មិត្តភ័ក្ដិនឹងយ៉ាងមានភាពស្និទ្ធស្នាលបូករួមទៅនឹងបច្ចេកវិទ្យាជំនួយការបើកបរគឺមាន cruise control ហើយប្រើប្រាស់ smart key បាទជាដើមហើយនឹងមានមុខងារផ្សេងផ្សេងទៀតបាទដែលខ្ញុំបានមិនបានរៀបរាប់ទេបាទចែកជូនអ្នកនរគ្នាទេបាទតាមប្រសាសន៍របស់លោកអ៊ុំគឹមប្រធានគ្រប់គ្រងផ្នែកលក់ប្រចាំនៅក្រុមហ៊ុន TS Motor បានបង្ហាញឲ្យដឹងថាអំឡុងពេលនេះក្រុមហ៊ុននឹងផ្ដល់ជូនតម្លៃពិសេសបាទព្រមទាំងមានការថែមជូននៅកាដូពិសេសជាច្រើនទៀតផងបាទដូច្នេះចង់ដឹងថាតើតម្លៃពិសេសផ្ដល់ជូនតម្លៃប្រមាណបាទហើយមានកាដូអីខ្លះនោះបាទសូមកុំភ្លេចអ្នកនរគ្នាបន្តិចទៀតខ្ញុំធ្វើការជម្រាបជូនតែម្ដងបាទបាទចានេះគឺជារូបភាពនៅផ្នែកខាងក្នុងរបស់ MGRX 8បាទដែលយើងមើលនេះការឌីហ្សាញមកគឺស្អាតតែម្ដងនេះបាទនៅកន្លែងនេះមានចកលេខបាទហើយកន្លែងនេះគឺ screen របស់វាធំទូលាយបាទមើលទៅគឺភានភាពតាក់ទាញដែរបាទការ design របស់ទីហ្នឹងបាទលោកក៏បានបន្ថែមទៀតថាក្រុមហ៊ុន MG ក៏សូមថ្លែងអំណរគុណដល់អតិថិជននិងអ្នកគាំទ្រដែលតែងតែជឿទុកចិត្តបាទមកលើផលិតផល MG ហើយជាពិសេស model មុននិង MGRX5តែកំពុងតែល្បីល្បាញមានអ្នកប្រើប្រាស់យ៉ាងច្រើនចរាចរណ៍ដងផ្លូវបាទហើយលោកក៏នឹងរំពឹងដែរថានៅថ្ងៃអនាគត MG នឹងមានសាខាបន្ថែមនៅតាមទីប្រជុំជនខេត្តក្រុងផងដែរបាទអញ្ចឹងនេះគ្រាន់តែជាការថ្លែងអំណរគុណនេះឲ្យយើងឃើញថាបាទអញ្ចឹងទាំងអស់នេះគឺជារូបភាពខ្លះៗបាទនៃរថយន្ត MG ហើយនេះគឺជារូបភាពដែលនៅខាងក្នុងបាទនៅខាងក្នុងរថយន្តតែម្ដងយើងឃើញថាវាស្អាតហើយធំទូលាយដូចគេដែលអ្វីដែលគេបានរៀបរាប់ពិតប្រាកដមែនបាទចានេះគឺជារូបខាងក្នុងផ្ទាល់តែម្ដងនេះយើងឃើញ screen 10 inch ហើយ11បាទ screen គឺ10 inch បាទ10 inch ចឹងគឺប៉ិន computer ហើយបាទ screen 10 inch ហើយនេះគឺចឹងកន្លែងក្នុងទលាយរបស់គេមែនណាការរចនាគឺស្អាតតែម្ដងមានភាពតាក់ទាញហើយយើងឃើញថាមានការប្រើប្រាស់ច្រើនមែនបាទមានការគ្រប់គ្រងច្រើនហើយបាទសម្រាប់ថ្ងៃអនាគតគឺក្រុមហ៊ុន MG នឹងពឹងថាមានបង្កើតសាខាមានមីបន្ថែមទៀតបើសិនជាផលិតផលរបស់ខ្លួននឹងដើរខ្លាំងហើយមានការពេញនិយមច្រើនមកពីសំណាក់អ្នកប្រើប្រាស់បាទហើយដើម្បីជួយសម្រួលដល់សេវាកម្មអតិថិជនបាទគឺឲ្យកាន់តែមានភាពងាយស្រួលនិងទំនុកចិត្តនឹងគឺ MG នឹងគ្រោងបង្កើតសាខាថ្មីបន្ថែមទៀតនៅតាមបណ្ដាខេត្តបាទផងដែរបាទនេះគឺជាយោងទៅតាមប្រសាសន៍បាទរបស់បាទលោកអ៊ុំគឹមបាទអ៊ុំគឹមបាទបន្តិចទៀតខ្ញុំធ្វើការជម្រាបតម្លៃរថយន្ត MG នេះឲ្យជូនអ្នកទាំងអស់គ្នាតែម្ដងថាតើតម្លៃប្រមាណបាទបាទអញ្ចឹងនេះគឺខាងក្រោយបាទផ្នែកកន្លែងដាក់អីវ៉ាន់ខាងក្រោយបាទហើយនេះគឺការមានភ្ញៀវមកទស្សនាជាច្រើនបាទតកតទៅនឹងការបង្ហាញនៅរថយន្ត MG ឲ្យ8នេះបាទបាទឥឡូវនេះគឺខ្ញុំបានធ្វើការលំអិតมันជាលំអិតអីទេបានថាប្រាប់ពីមុខងារខ្លះៗបាទនៅក្នុង
bà tại tôi tận năng rụt dần âm chi ở trầm bay ní hay rùm tiền một nghiệp xem xem chiết bà gì đó thì mình bàn bọc bài tí hay năng rụt phim khác là bà nhưng mà bằng hai nó nè cái đó nó cứ tại tôi tận năng nằm lại tại mà đón cứ khi mà quay cả chụp việc chụp này nó nè bà chụp phố nằm lại bọc hết rụt dần âm chi ở trầm bay bà năm pi pon ở phây đi cứ cầm hôn bà âm chi miền bắc mô sân hay nâng phơi cả đôi đầm lại bị xe cứ đầm lại cứ phạm bụi mớn buồn buồn phạm bay rồi bắt sắp phạm bay là bà chẳng xong chụp riêng mà xa tiết chẳng phụ đầm lại âm chi oi phạm bay đầm lại lâu cá cứ phạm bụi mớn buồn buồn phạm bay rồi bắt sắp phạm bay là bà chẳng xong ra đầm lại nâu khăn ông bởi trên ạ Campuchia bà ok chẳng ព័ត៌មានដែលខ្ញុំចង់ចែករំលែកមានអ្នកនាងនៅថ្ងៃនេះតកតងទៅនឹងរូបយន្តអឹមជីអយ8នឹងតម្លៃចេញជាផ្លូវការដែលខ្ញុំបានជម្រាបជូនមិញនេះគឺខ្ញុំបានសន្និដ្ឋានថាចប់កុំតែមុននឹងបញ្ចប់នៅវីដេអូនេះគឺយើងនឹងមានបាទរូបភាពរូបយន្តអឹមជីនេះអមនៅបាត់ភ្លេងហើយឆ្លៀតឱកាសនេះផងដែរក៏ខ្ញុំសូមគោរពជូនពរឲ្យមិត្តភក្តិអ្នកនាងប្រិមិត្តទូទាំងអ្នកជន បាទជួបប្រទេសតែតិចក្តីសុខក្តីចម្រើនរកទទួលទីមានបានមានសុខភាពល្អមានសុវត្ថិភាពនៅពេលធ្វើដំណើរជាពិសេសគឺក្នុងឱកាសបុណ្យអុំទូកនេះផងដែរបាទសូមឲ្យក្រុមគូសាររបស់លោកអ្នកនាងជួបប្រទេសតែក្តីសុខមានសុវត្ថិភាពទាំងអស់គ្នាផងដែរបាទជាបន្តអ្នកនាងសូមអញ្ជើញរីករាយសម្រាប់ជាមួយនឹងកម្មវិធីទេសនាជាមួយនឹងរូបភាពរបស់យើងអឹមជីនេះហើយព្រមទាំងបទភ្លេងខ្លះៗបន្ថែមទៀតផងដែរ ក្រៅពីនេះខ្ញុំបាទសូមអរគុណហើយបើសិនជាមានការកោះកងយ៉ាងណានោះសូមមេត្តាអធិស្ឋានឲ្យខ្ញុំបាទផងដែរបាទជួបគ្នានៅឱកាសវីដេអូក្រោយទៀត Sorry, it's DJ.